យើងមានបុណ្យច្រើននៅទីនេះដែលត្រូវជាបុណ្យសំខាន់ណាស់នៅថ្ងៃទី25ខែ3គឺព្រះនាងម៉ារីទទួលដំណឹងពីទេវទូតហ្គាប្រីអែលនៅថ្ងៃទី15ខែ8គឺព្រះនាងម៉ារីឡើងឋានបរមសុខនៅថ្ងៃទី7ខែ10គឺព្រះនាងម៉ារីរងទុក្ខលំបាកនិងថ្ងៃនេះគឺព្រះនាងម៉ារីថ្វាយខ្លួនទៅលើព្រះជាម្ចាស់នឹងឆ្នាំនេះដោយសារ COVID-19 បុណ្យនីមួយៗយើងអាចបានធ្វើជាឱឡារិកហើយនៅឃើញដល់ថ្ងៃទី15 16នៅខែមេសាក៏ពេលវេលាដែលយើងរករូបទី1នៅឆ្នាំ2008ដូច្នេះឆ្នាំនេះជាឆ្នាំបីដូចជាសម្ងាត់ដោយព្រះនាងម៉ារីបានទទួលដំណឹងច្រើនដ៏អស្ចារ្យពីព្រះជាម្ចាស់ប៉ុន្តែទុកនៅក្នុងដួងចិត្តរបស់គាត់សម្រាប់យើងដែលជាព្រះសហគមន៍នៅក្នុងភូមិភាគភ្នំពេញយើងបានឃើញព្រឹត្តិការណ៍នៃដ៏អស្ចារ្យរបស់ព្រះជាម្ចាស់ពេញមួយឆ្នាំប៉ុន្តែដោយដឹងថាយើងមិនអាចធ្វើកម្មវិធីធំដើម្បីបង្ហាញអំពីអំណរសប្បាយអំពីសេចក្តីសុខដែលយើងមានរួមគ្នាជាក្រុមគ្រួសារធំមួយប៉ុន្តែនៅក្នុងដួងចិត្តរបស់យើងទុកព្រឹត្តិការណ៍នីមួយដូចជាការអស្ចារ្យដែលព្រះជាម្ចាស់ប្រទានសម្រាប់ជីវិតខ្ញុំផ្ទាល់ដូច្នេះថ្ងៃនេះយើងអត់មានរាប់ពាន់នាក់ថ្ងៃនេះនៅគ្នាតិចប៉ុន្តែយើងរាប់ពាន់នាក់ដោយសារយើងដឹងថានៅក្នុងភូមិភាគភ្នំពេញទាំងមូលនៅក្នុងព្រះសហគមន៍កម្ពុជាទាំងមូលក៏យើងកំពុងអធិដ្ឋាននឹងទុកនៅក្នុងដួងចិត្តការអស្ចារ្យរបស់ព្រះជាម្ចាស់ដែលមានសម្រាប់ព្រះនាងម៉ារីពីដើមដែលមានសម្រាប់យើងនៅសប្តាហ៍ថ្ងៃបងប្អូនជាទីស្រឡាញ់ថ្ងៃនេះដែលយើងនឹករលឹកដល់ព្រះនាងម៉ារីថ្វាយខ្លួនទៅលើព្រះជាម្ចាស់យើងបានស្ដាប់អត្ថបទទី1ដែលណែនាំឲ្យយើងយល់ថាទី1ព្រះជាម្ចាស់បានជ្រើសរើសព្រះអង្គបានជ្រើសរើសក្រុងយេរូសាឡិមព្រះជាម្ចាស់បានជ្រើសរើសប្រជារាស្ត្ររបស់ព្រះអង្គដើម្បីធ្វើអីដើម្បីប្រទានទឹកដីរបស់ព្រះម្ចាស់ផ្ទាល់នៅក្នុងទឹកដីដ៏វិសុទ្ធដើម្បីអនុវត្តពាក្យសន្យាព្រះបន្ទូលសន្យារបស់ព្រះជាម្ចាស់គឺឲ្យដីដ៏វិសុទ្ធនឹងដើម្បីធ្វើអីដើម្បីចងសម្ព័ន្ធមេត្រីព្រះម្ចាស់នៃពិភពលោកទាំងមូលបានចាក់ខ្ញុំឲ្យមករកអ្នកដើម្បីអីដើម្បីបង្កើតសម្ព័ន្ធមេត្រីរវាងព្រះជាម្ចាស់និងរវាងមនុស្សលោកឲ្យយើងមើលនេះបន្តិចនៅក្នុងសម្ព័ន្ធមេត្រីចាស់ព្រះជាម្ចាស់បានជ្រើសរើសលោកអាប់រ៉ាហាំព្រះជាម្ចាស់បានជ្រើសរើសលោកម៉ូសេព្រះជាម្ចាស់បានជ្រើសរើសលោកអ៊ីសាយនិងលោកយ៉ាកបថ្ងៃនេះព្រះជាម្ចាស់បានជ្រើសរើសព្រះនាងម៉ារីបានជ្រើសរើសព្រះនាងម៉ារីដើម្បីឲ្យព្រះនាងម៉ារីភ្ជាប់ជាមួយព្រះជាម្ចាស់នៅក្នុងរបៀបពិសេសនិងសប្តាហ៍ថ្ងៃព្រះជាម្ចាស់ជ្រើសរើសយើងដែរពីដើមបានជ្រើសរើសមួយពីដើមបានជ្រើសរើសប្រជារាស្ត្រអ៊ីស្រាអែលនៅក្នុងព្រះនាងម៉ារីនៅពេលព្រះជាម្ចាស់បានជ្រើសរើសព្រះនាងម៉ារីលែងជ្រើសរើសតែមនុស្សម្នាក់លែងជ្រើសរើសតែប្រជាជនមួយប៉ុន្តែនៅពេលនឹងព្រះជាម្ចាស់បានជ្រើសរើសប្រជារាស្ត្ររបស់ព្រះអង្គលើផែនដីទាំងមូលហើយយើងដឹងថាយើងជាប្រជាជនរបស់ព្រះអង្គសពថ្ងៃលើទឹកដីកម្ពុជាយើងជាបងប្អូនដែលព្រះជាម្ចាស់បានជ្រើសរើសយើងជាបុត្រាបុត្រីរបស់ព្រះអង្គដែលព្រះអង្គជ្រើសរើសនៅពេលព្រះអង្គបានបង្កើតយើងនៅក្នុងផ្ទៃពោះរបស់ម្ដាយថ្ងៃនេះដែលយើងនឹករលឹកព្រះនាងម៉ារីដែលថ្វាយខ្លួនទៅលើព្រះជាម្ចាស់យើងអាចនឹករលឹកដល់ជីវិតរបស់យើងដែលបានថ្វាយខ្លួនទៅព្រះជាម្ចាស់ដែរនៅពេលយើងបានទទួលពិធីជាមួយទឹកនៅពេលនឹងយើងបានធ្វើអីនៅពេលនឹងយើងបានទទួលអក្ខសញ្ញាដែលណែនាំឲ្យយើងភ្ជាប់ជាមួយព្រះជាម្ចាស់ផ្ទាល់ដែលណែនាំឲ្យយើងទៅជាបូជាចាដើម្បីអធិដ្ឋានដើម្បីថ្វាយជីវិតរបស់យើងនិងជីវិតរបស់បងប្អូនទៅលើព្រះអង្គដូចយើងកំពុងធ្វើនៅពេលនេះ
ដើម្បីទៅជាព្រះមហាក្សត្រដែលយើងគោរពថ្ងៃស្អែកព្រះយេស៊ូវជាព្រះមហាក្សត្រនៃពិភពលោកព្រះមហាក្សត្រដែលបម្រើនៅក្នុងសេចក្តីស្រឡាញ់បងប្អូនឯទៀតដើម្បីទៅជាភក្តីដូចZacharieដែលយើងស្ដាប់ថ្ងៃនេះដើម្បីថ្លែងព្រះបន្ទូលរបស់ព្រះជាម្ចាស់ដើម្បីឲ្យបងប្អូនឯទៀតស្ដាប់អំពីព្រះបន្ទូលរបស់ព្រះជាម្ចាស់ពីដើមលោកអាប់រ៉ាហាំលោកម៉ូសេលោកយ៉ាកូបបានថ្វាយខ្លួនទៅព្រះជាម្ចាស់ផ្ទាល់ខ្លួនព្រះនាងម៉ារីដែលថ្វាយខ្លួនទៅលើព្រះជាម្ចាស់ថ្ងៃនេះណែនាំឲ្យយើងទាំងអស់គ្នាថ្វាយខ្លួនទៅលើព្រះជាម្ចាស់ដែរនៅក្នុងពិធីជាមួយទឹកដែលយើងបានទទួលនឹងពីមួយថ្ងៃទៅមួយថ្ងៃយើងនឹកឃើញតើខ្ញុំភ្ជាប់ជាមួយព្រះជាម្ចាស់ដូចម្តេចតើជីវិតរបស់ខ្ញុំទទួលឥទ្ធិពលពីព្រះបន្ទូលរបស់ព្រះជាម្ចាស់ដូចម្តេចតើខ្ញុំជាអ្នកបម្រើរបស់ព្រះអង្គដូចម្តេចតើខ្ញុំជាអ្នកដែលថ្លែងព្រះបន្ទូលរបស់ព្រះជាម្ចាស់ដែលធ្វើសាក្សីបន្ទាល់នៃព្រះបន្ទូលនេះដល់បងប្អូនឯទៀតដូចម្តេចតើខ្ញុំជាអ្នកដែលថ្វាយខ្លួនដោយអធិដ្ឋានសម្រាប់គ្រួសារខ្ញុំអធិដ្ឋានសម្រាប់ខ្ញុំផ្ទាល់ប៉ុន្តែអធិដ្ឋានសម្រាប់បងប្អូនឯទៀតឲ្យទៅជាអ្នកដ៏វិសុទ្ធឲ្យរកឃើញសេចក្តីសុខសាន្តនៅក្នុងជីវិតដូចជាពិសេសថ្ងៃនេះដែលយើងនៅគ្នាតិចការអធិដ្ឋានរបស់យើងជាដំណឹងនៃអធិដ្ឋានបងប្អូនទាំងអស់ដែលកំពុងទន្ទឹងរង់ចាំព្រះជាម្ចាស់ដែលយាមមកដែលបន្តិចទៀតយើងគោរពរដូវរងចាំដែលណែនាំមកយើងទន្ទឹងរង់ចាំរួមជាមួយព្រះនាងម៉ារីព្រះយេស៊ូវដែលកំពុងយាមមកដូច្នេះព្រះជាម្ចាស់បានជ្រើសរើសយើងព្រះជាម្ចាស់បានណែនាំឲ្យយើងថ្វាយខ្លួនទៅលើព្រះជាម្ចាស់ថ្វាយខ្លួនទៅលើព្រះជាម្ចាស់ដើម្បីធ្វើអីពីសម័យដើមលោកអាប់រ៉ាហាំលោកយ៉ាកូបលោកម៉ូសេលោកអ៊ីសាកបានគិតខំធ្វើអីបានគិតខំបំពេញគម្រោងការរបស់ព្រះជាម្ចាស់ដើម្បីណែនាំឲ្យប្រជារាស្ត្រអ៊ីស្រាអែលរកឃើញដីដ៏វិសុទ្ធដែលជាដីដែលព្រះជាម្ចាស់មានព្រះបន្ទូលសញ្ញា នៅក្នុងព្រះនាងម៉ារីព្រះបន្ទូលសញ្ញារបស់ព្រះជាម្ចាស់កើតជារូបរាងកើតជាមនុស្សនៅក្នុងព្រះយេស៊ូវនៅពេលព្រះនាងម៉ារីទទួលដំណឹងថាទៅជាម្ដាយរបស់ព្រះយេស៊ូវនៅពេលនោះគឺពាក្យសញ្ញាដែលព្រះជាម្ចាស់មានព្រះបន្ទូលពីដើមរៀងមកកើតជាមនុស្សកើតជារូបរាងនៅក្នុងព្រះយេស៊ូវដោយសារព្រះនាងម៉ារីបានឯកភាពទទួលព្រះយេស៊ូវផ្ទាល់នៅក្នុងផ្ទៃពោះរបស់នាងនិងដើម្បីណែនាំឲ្យពិភពលោកទទួលស្វាគមន៍ព្រះយេស៊ូវនៅក្នុងរដូវរងចាំខាងមុខនេះជាអ្វីដែលយើងនឹកឃើញព្រះនាងម៉ារីដែលកំពុងត្រៀមខ្លួនដើម្បីអីដើម្បីឆ្លងទន្លេដើម្បីណែនាំឲ្យព្រះយេស៊ូវចាប់កំណើតជាមនុស្សលើផែនដីនេះនៅក្នុងភូមិបេតលេហែមនៅថ្ងៃនេះដែលយើងនឹកឃើញព្រះនាងម៉ារីដែលថ្វាយខ្លួនឲ្យយើងឃើញដល់យើងតើយើងបានធ្វើដូចម្តេចដើម្បីឲ្យយើងបំពេញទូនាទីរបស់យើងសពថ្ងៃនៅក្នុងសង្គមយើងនៅក្នុងគ្រួសារយើងដើម្បីអីដើម្បីណែនាំឲ្យព្រះយេស៊ូវចាប់កំណើតជាមនុស្សជារៀងរហូតដើម្បីណែនាំឲ្យបុណ្យព្រះយេស៊ូវប្រសូតដែលយើងគោរពនៅកាន់មុខនេះទៅជារៀងរាល់ថ្ងៃយើងឲ្យឃើញនៅក្នុងជីវិតយើងនៅក្នុងស្នាដៃយើងនៅក្នុងប្រព្រឹត្តដែលយើងនៅក្នុងអំពើដែលយើងប្រព្រឹត្តពីមួយថ្ងៃទៅមួយថ្ងៃជាសញ្ញាសម្គាល់នៃវត្តមានរបស់ព្រះយេស៊ូវគ្រីស្ទដែលចាប់កំណើតក្នុងព្រះនាងម៉ារីដើម្បីបំពេញព្រះបន្ទូលសញ្ញារបស់ព្រះយេស៊ូវដូច្នេះថ្ងៃនេះយើងទទួលដូចជាទូនាទីមួយដ៏ធំណាស់ដើម្បីបន្តបេសកកម្មរបស់ព្រះនាងម៉ារីលើផែនដីនេះដើម្បីបន្តគម្រោងការរបស់ព្រះអង្គដែលមានពីដើមរៀងមកណែនាំឲ្យវត្តមានរបស់ព្រះយេស៊ូវឲ្យមើលឃើញយ៉ាងជាក់ស្ដែងតាមសក្ខីភាពដែលយើងផ្ដល់តាមជីវិតរបស់យើងជាប្រចាំនឹងនេះព្រះជាម្ចាស់មានមេត្តាព្រះជាម្ចាស់មានមេត្តាដើម្បីណែនាំឲ្យយើងយល់ថាព្រះជាម្ចាស់បានជ្រើសរើសយើងដើម្បីយល់ថាយើងត្រូវតែថ្វាយខ្លួនទៅលើព្រះជាម្ចាស់ដើម្បីណែនាំឲ្យយើងចូលយ៉ាងជ្រៅនៅក្នុងគម្រោងការរបស់ព្រះជាម្ចាស់គឺណែនាំឲ្យព្រះយេស៊ូវគង់នៅជាមួយយើងជានិច្ច
พระเยซูมินพระชิมจามินเมชบายมุยคือนายโนอัมเอายึงหนึ่งพระองค์จงปวนจงปวนเมตรัยปิดามพระชิมจาจงปวนเมตรัยจงปวนเมตรัยชิมุยลกอับราฮัมชิมุยลกโมเสสชิมุยลกยาโคบปนไตนครงพระนิมารีโดยซาพระเยซูคริสต์พระชิมจาบังคัดสมปวนเมตรัยเดลสเตเตเทียนิตเล่นไตบ้านปิดามได้ปนมันดงโดยสามเปบาบรบยึงโดยสาเปียบวงเวงรบยึงโดยสายิมเพลย์คลุนปนมันดงปนมันซาได้ใบปนเตนครงพระเยซูคริสต์สมปวนเมตรัยเดลพระชิมจากดคมจงปิดามเรโมชวบอหายนครงพระเยซูนครงอภิบุเชียดยังทฟายเจริงวอลไทยคือพระชิมจาเดลจงสมปวนเมตรัยจิมุยึงสมปวนเมตรัยเดลสเตเตได้ในนวมายุมชวบชิมวยพระชิมจานึ่งดับไปเอาสองปอนเมตรนี้ตัวมุกพระชิมจามีเมชบายมุยรกยึงเจนิตมันไม่ยึงเดลรกพระชิมจาคือพระชิมจากรยึงเจนิตสันติเทเรซาในที่ครองอาวิลาเดลที่สันติมุยดอพิเศษบงพดในครองครมครูซาคาร์เมลบงไซสมงัดเดลชวบชิมวยพระชิมจาเมนสามสิบชนามกวดบันเกิดอันพิพระชิมจากวดบันเกิดอันพิรบเบียบเดลบังเกิดทุมนิทุมนงชิมวยพระชิมจาสามสิบชนามดันไปรกเคยนี้ดัมเปิดคือพระชิมจาเดลรกกวดมันเหม็นกวดเดลรกพระชิมจาคือพระชิมจาเดลนึกใบกวดนึงรกกวดเจนิตตัวที่สาบยังเทนี่ยังโยนนึงคือพระชิมจาเดลรกยึงคือพระชิมจาเดลนึกใบยึงดันไปกูดฟีเรายังสดับพระบังตัวระบบพระองค์สมนึกเคยลูกตาตาหูเดลยังอธิษฐานสวาบินินการระบบกวดเดเปลชนาปีปวันดปีเดลกวดเชปุดบริษัทปันเคยพระเยซูนครองยุลศพนครองศพนไทยจีมุยเคยไทยจีปีเคยไทยจีใบเคยเทียดคือพระชิมจาเดลคงปงจูบจิมุยกวาดคือพระชิมจาเดลคงปงรกกวาดคือพระชิมจาเดลคงปงจองสมปวนเมตรัยจิมุยกวาดนั่นไทยจีใบพบปุ่นกวาดเดลนที่นี่บันยัยท่าปาวิสมเตอร์เมลเตอร์ดอลก็แรงเดลพระเยซูจมอลปนมันดงปนมันซาเป็นนูเคยรูปพระนิมาริทิปีเดลยมีนที่นี่ปีเม็ดดบรูปทมนะปนแต่นี้มันเป็นกวาดเดลตัวรกพระนิมารีมันเป็นกวาดเดลตัวรกพระเยซูคือพระเยซูตัวมอกรกกวาดนี่ที่รูปเบียบระบบพระชิมจารกยึงนั่นปีชนามุนบันตุลปิติจมุยตึกนึกคงเสกได้สกโดยสาพระชิมจาบันโปรตีนเอากวาดสกอลพระชิมจานั่นเป็นกวาดตุลมรณะเพียบตัวไปยืนฟื้นบนศพมันบ้านคือดังท่าพระชิมจาสวาคุมกวดนึกคงพระหฤทัยระบบพระองค์โดยสาพระองค์ปิดามริมบมีกรมรุมการกกวดในนอมอยกวดสกอลพระองค์สกอลพระนิมารีนังในนอมอยมินชีวิตออกกาลเจนิจมุยพระชิมจาตัวเชื่อบางพงพระจิสโรลันพระชิมจารกยึงอันนี้จะไว้ได้สำคัญบางพดนึกคงพระเยซูพระโสดในการมุกนี้คือพระเยซูตัวมรบมโนโลกในครองภูมิเบธเลเฮมนี่ในครองภูมิอาริกสัตย์ในครองภูมิเนียเดลพระสาคุมในคริสต์บริษัทมีวัตมินสบไงคือพระเยซูเดลมรกยึงดันไปเอายึงบอมเป็นตัวนี้ที่ระบบยึงที่บุตรดาระบบพระองค์เดลพระองค์บันเชรร์ที่บุตรดาระบบพระองค์เดลทไฟครูนตัวพระชิมจับที่บุตรดาระบบพระองค์เดลยกจัดตุกดาอนุวัตกรมรุมกาดอจารบพระองค์คือในนอมเอามนุโลกรกเกินสุเปเมงโกลโดยสาสิกเดยสกโดยสาเมตตาการุณาโดยสาสิกเดยสงเกิมตัวใช้ไงนี้ยังเอาพระคุณพระชิมจับนังยังเตรียมคลุนดับไปโจลนครองรดาวรงจำโดยสมพระองค์รีบจอมจัดกำเนิดทบยุงสัตยทเมยเอายืนฟดมนารุมจิมุยพระเนมารีดันไปตัวตุลสวาคุมพระเยซูเดลคงพงเยมอนังดันไปพกอลพระเยซูโดยบังปนไอเทียตตามรอย
sakei piep ka titan ti vet roboyum pitoal